បាទសួស្តីអ្នកទាំងអស់គ្នាការចំមន់វាអត់នៃពិបាកទេបើយើងវាអត់សូវមានពេលវេលាយើងជាប់ធ្វើការអញ្ចឹងពេលថ្ងៃយើងចេញមកពីធ្វើការអត់ទាន់ម៉ោង6ម៉ោង7ហ្នឹងយើងអាចឆ្លៀតដាក់ពេលជប់បានបើយើងគ្រាន់បានពូលឲ្យស៊ីទៅវាស៊ីចំណីធម្មតាទេអត់មានអីបាក់ទេមើលដូចមន់ខ្ញុំនេះអីអត់វាអត់មានអីពិបាកទេដាក់ពូលឲ្យវាស៊ីទៅម៉ោងប្រហែលជា7បានខ្ញុំបានចេញមកធ្វើការអញ្ចឹងមកដល់ផ្ទះអញ្ចឹងបើកអំពូល2ដែរស៊ីចំណីដែរស៊ីធម្មតាដូចតែពេលថ្ងៃដែរទេហើយស៊ីចប់ទៅយើងគ្រាន់តែតម្លាក់តង់តម្លាក់អីឲ្យវាដេកទៅដាក់អំពូលមូសឲ្យវាទៅកុំឲ្យមូសខាំយប់ឡើងអញ្ចឹងណាវាស្រួលដែរទោះយើងចេញមកធ្វើការរៀងជប់តិចក៏ដែរកុំឲ្យដាច់ចំណីវាមន់ធ្វើមិនយើងបើកភ្លើងដាក់អំពូលឲ្យវាស៊ីដែរហើយយើងឲ្យស៊ីយូរយូរវាត្រឡប់អីព្រោះយើងវារវល់ដែរយើងជាប់ធ្វើការហងអញ្ចឹងថ្ងៃណារៀងរវល់អញ្ចឹងរៀងនៅយប់តិចហ្នឹងយើងមកដាក់ចំណីពេលថ្ងៃអត់ទាន់យើងបើកពូលឲ្យវាស៊ីដែរព្រោះយើងដាក់ដាច់មកដាក់ដាច់ចំណីវាអាចវាខូចកាពះវៀនវាដែរដាច់ចំណីមកពេលពីរពេលអញ្ចឹងវាខូចកាពះវៀនដែរហើយមន់យើងឈឺយ៉ាងអន់ដែរណាតែបើយើងដាក់អំពូលឲ្យវាស៊ីចឹងវាស៊ីស្អាតហើយវាដេកទៅសុខភាពវាវាល្អដែរហើយវាឆាប់ធំធាត់លឿនចឹងណាឆាប់បានយើងឆាប់បានប្រមូលផលដែរ។